ខ្សែប្រយុទ្ធវ័យក្មេង Victor Roque បានសារភាពថាគេប្រឈមនឹងបញ្ហាលំបាកក្នុងអាជីពរបស់ខ្លួននៅ Barcelona ខណៈបច្ចុប្បន្នគេកំពុងរីករាយនឹងការលេងនៅ Real Betis ក្រោមកិច្ចសន្យាខ្ចីកាលពីខែកក្កដាឆ្នាំ2023 Barcelona បានប្រកាសថាពួកគេបានសម្រេចចុះហត្ថលេខាផ្ទេរ Roque ពីក្លឹប Atletico Paranaense គេបានបន្តលេងនៅទីនោះរហូតដល់ដំណាក់ឆ្នាំ2023មុនពេលអាចចូលរួមក្លឹបនៃក្របខ័ណ្ឌ La Liga នាខែមករាឆ្នាំ2024ការចាក់ចេញពី Brazil ទៅ Barcelona អំឡុងខែមករាបានក្លាយជាសម្បណ្ដអក្រក់រយៈពេល6ខែសម្រាប់ Roque មុនពេលគេចូលរួម Real Betis ក្រោមកិច្ចសន្យាខ្ចីក្នុងរដូវកាល 2024-2025 និងមានជម្រើសបន្លាយបន្ថែមមួយរដូវកាលទៀតរយៈពេល6ខែដែល Roque បាននៅ Barcaឯកណោះដឹកនាំដោយអ្នកចាត់ការ Xavi Hernandez គេទទួលបានឱកាសបង្ហាញខ្លួន16លើកហើយរកគ្រាប់បាល់បានតែ2គ្រាប់ប៉ុណ្ណោះគេលេងបានសរុប353នាទីលើទីលានហើយជាប់ចម្រិតដំបូងតែ3លើកទេដូច្នេះក្តីកីឡាករវ័យ19ឆ្នាំបានចាប់ផ្ដើមទំព័រថ្មីក្នុងបាល់ទាត់អឺរ៉ុបពេលទៅដល់ Betis ដោយគេរកគ្រាប់បាល់បាន5គ្រាប់ពីការបង្ហាញខ្លួន14លើកក្នុងរដូវកាលនេះកីឡាករវ័យក្មេងប្រេស៊ីលបានទម្លាយដឹងថាគេពេញចិត្តនឹងការរស់នៅជាមួយនឹងក្លឹបបច្ចុប្បន្នបន្ទាប់ពីឆ្លងកាត់បទពិសោធន៍ដ៏លំបាកនៅបាសេឡូណាក្នុងរដូវកាលមុននៅក្នុងសម្ភាសរបស់ទូរទស្សន៍ផ្លូវការរបស់រីអាបេទីសរូគេប្រាប់បានសួរថាតើវាហាក់ឆាប់ពេកទេដែលផ្លាស់ទៅបាសេឡូណាគេបានឆ្លើយថាមែនហើយជាការពិតគឺថាខ្ញុំនៅប្រេស៊ីលហើយមិនដឹងថាខ្ញុំមកអេស្ប៉ាញឬក៏អត់នោះទេខ្ញុំបានដឹងថាខ្ញុំនឹងទៅអេស្ប៉ាញមួយសប្តាហ៍មុនប៉ុណ្ណោះពេលដែលខ្ញុំនៅសម្រាប់វិស្សមកាលខ្ញុំមិនបានដឹងទេហើយពេលខ្ញុំមកដល់ខ្ញុំទទួលបានឱកាសដ៏តិចតួចខ្ញុំមិនមានពេលសម្រាប់ការសម្របខ្លួនក្នុងក្រុមដែរការពិតនោះគឺខ្ញុំមានពេលវេលាដ៏លំបាកនៅទីនោះតែការលំបាកទាំងនោះស័ក្តិសមជាបទពិសោធន៍ត្រូវរៀនសូត្រអ្នកដឹងទេខ្ញុំរីករាយណាស់ដែលបានមកទីនេះរឿងជាច្រើនដែលខ្ញុំបានរៀននៅទីនេះបានជួយខ្ញុំនៅថ្ងៃនេះខ្ញុំរីករាយខ្លាំងណាស់បន្ទាប់ពីបានដាក់រូគេឲ្យរៀលបេទីសខ្ចីអ្នកចាត់ការបាសេឡូណាលោក Hansi Flick ក៏បាននាំយកម្ចាស់មេដាយមាស Euro 2024ជាមួយនឹងក្រុមបាល់ទាត់ជម្រើសជាតិអេស្ប៉ាញ Dani Olmo ដែលបង្ហាញសមត្ថភាពបានយ៉ាងល្អគួរឲ្យកត់សម្គាល់ក្នុងរយៈពេលខ្លីនៅបាសាដោយគេរកគ្រាប់បាល់5គ្រាប់ពីការបង្ហាញខ្លួន8ប្រកួតក្រុមបាសេឡូណានឹងត្រឡប់មកកាន់ការប្រកួតវិញនៅថ្ងៃសៅរ៍ដោយពួកគេត្រូវតតាំងជាមួយនឹង Celta Vigo ក្នុងក្របខ័ណ្ឌ La Liga ខណៈរូគេត្រៀមខ្លួនជួយ Real Betis ក្នុងប្រកួតទល់ Valencia នាថ្ងៃដូចគ្នានេះAM Sport ដើម្បីកីឡា